ម្រាបសួរពុកម៉ែបងប្អូនបាទនេះគឺជាជាជាបរោះម៉ូតថ្មីទៀតហើយពុកម៉ែបងប្អូនបាទអញ្ចឹងការធ្វើការដាំសុទ្ធសឹងតែជាស្នាដៃកូនខ្មែរហើយគឺយើងបាទប្រិតព្រៀងមែនតើហើយទឹកផ្លាទីនគឺយើងដាក់ទឹក7កន្លះគឺដាក់ទឹក7កន្លះបាទវាពិសេសត្រង់នឹងហើយយើងមានការថ្លឹងត្រឹមត្រូវរីឯពេជ្រជាអីគឺធ្វើហើយគឺយើងមានតេស្តម៉ាស៊ីនដូចខ្ញុំជម្រាបពុកម៉ែបងប្អូនអញ្ចឹងណានេះគឺរបស់បងប្រុសបាទដែលគាត់យកត្បូងយកមកធ្វើបាទត្បូងគឺគាត់ទិញពីបងអាចារ្យធំបាទហើយគាត់យកមកស្រោបនៅកន្លែងប្អូនបាទហើយធ្វើជាជញ្ជៀនបាទដ៏ស្អាតប្រណិតមែនតើពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ធ្វើគ្រឿងអលង្ការបាទស្រោបបន្តោងព្រះគឺយើងហ្វ្រីឆ្លាក់មួយអង្គដដែលពុកម៉ែបងប្អូនណាបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនដែលគាត់មានត្បូងដូចបោះបងប្រុសនេះបាទហើយដែលគាត់បានទិញពីបងអាចារ្យធំគឺស្អាតមែនតើត្បូងនេះបាទទឹកអស់តោះហ្មងណាបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនដែលគាត់បានតាមដានចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយ like share គាំទ្រនៅស្នាដៃកូនខ្មែរទាំងអស់គ្នាបាទខ្ញុំបាទជាងចម្លាក់ប្រម៉ៃនេះក៏សូមអរគុណសម្រាប់ការជួយ like share បាទស្ទាំង channel YouTube ក៏ channel TikTok និង page ជាងចម្លាក់ប្រម៉ៃនេះបាទអរគុណសម្រាប់ការគាំទ្រនៅស្នាដៃកូនខ្មែរបាទខ្ញុំបាទជាងចម្លាក់ប្រម៉ៃនេះសូមអរគុណសូមជម្រាបលាបាទ។